ព្រះក្រងបាយហើយចេញទឹកមាត់មានកកទូតស្វាយបាយចេកចេក3ផ្លែស្វាយមួយហើយអំបិលនឹងខ្នោខ្នោប៊ីចេងស្ករហើយម្ទេសម្ទេសខៀវហើយម្ទេសក្រហមទីមកស្វាយហើយត្រាំហើយនេះត្រៀមត្រៀមទុកពេលហើយក្តៅក្តៅនឹកចង់ស្វាយ